ដើម្បីត្រួតពិនិត្យនិងគាំទ្រការអនុវត្តកម្មវិធីនយោបាយយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលកម្ពុជាដំណាក់កាលទី4សម្រាប់នីតិកាលទី6នៃរដ្ឋសភានោះលោកខុយរីដាអភិបាលរងខេត្តពោធិ៍សាត់និងជាប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានស្រុកវាលវែងបានដឹកនាំកិច្ចប្រជុំផ្សព្វផ្សាយរៀបចំសមាជិកក្រុមការងារចុះមូលដ្ឋានទាំង5ឃុំរបស់ស្រុកវាលវែងដែលបានប្រារព្ធធ្វើនៅសាលាស្រុកនាព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2019លោកហេងសុភាណាអភិបាលនៃគណៈអភិបាលស្រុកវាលវែងបានឲ្យដឹងថាសមាជិកក្រុមការងារចុះមូលដ្ឋានទាំង5របស់ឃុំវាលវែងមាន1ឃុំប្រម៉ោយលោកជំទាវមាសសាអែមដានីរដ្ឋលេខាធិការស្ដីទីគណៈរដ្ឋមន្ត្រីជាប្រធានមានសមាជិក44រូប2ឃុំក្រពើ2អាយដាមហៅមនីរដ្ឋរដ្ឋលេខាធិការក្រសួងទេសចរជាប្រធានមានសមាជិក25រូប3ឃុំអន្លង់រៀបអាយដាមញឹកសារ៉េតទីប្រឹក្សាអមក្រសួងសកុមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាជាប្រធានមានសមាជិក27រូប4ឃុំថ្មដាអាយដាមពេញនាវុធអនុរដ្ឋលេខាធិការក្រសួងរាយនឹងធម្មពលជាប្រធានមានសមាជិក26រូបនិងឃុំអូសោមអាយដាមសួរមេគាអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាប្រធានមានសមាជិក21រូបលោកខុយរីដាបានលើកឡើងថាដើម្បីរួមចំណែកជំរុញការអនុវត្តកម្មវិធីនយោបាយយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4សម្រាប់នីតិកាលទី6នៃរដ្ឋសភានិងផែនការអនុវត្តជាតិគោលនយោបាយនិងកម្មវិធីកំណែទម្រង់នានារបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានសម្រេចបន្តចាត់តាំងក្រុមការងារថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដើម្បីចុះបេសកកម្មតាមឃុំទាំង5របស់ស្រុកវាលវែងសម្ដៅអនុវត្តការងារនេះប្រកបដោយប្រសិទ្ធភាពនៅគ្រប់មូលដ្ឋានទូទាំងស្រុកលោកបានលើកឡើងទៀតថាក្រមការងារថ្នាក់ជាតិមានតួនាទីលើកកម្ពស់ការដឹកនាំសម្រាប់សម្រួលគាំទ្រដល់រដ្ឋបាលថ្នាក់ក្រោមជាតិក្នុងការផ្តល់សេវាការអភិវឌ្ឍនិងការដោះស្រាយរាល់នូវបញ្ហាប្រឈមមុខនានារបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននៅរសៀលថ្ងៃដដែលនោះលោកខុយរីដាបានបើកវេទិកាសាធារណៈលើកទី1ដែលមានប្រជាពលរដ្ឋឃុំប្រម៉ោយប្រមាណជាង200នាក់បានចូលរួមដោយមានសំណួរសំណូមពរចំនួន12ករណីដូចជាបញ្ហាវិវាទដីធ្លីព្រៃឈើសន្តិភាពបរិស្ថានហេដ្ឋារចនាសម្ព័ន្ធនិងសាលារៀនជាដើមនៅរាល់បញ្ហាទាំងនេះត្រូវបានក្រុមវាគ្មិនអន្តរក្រសួងនិងអន្តរមន្ទីរដែលមានការពាក់ព័ន្ធធ្វើការសម្របសម្រួលនិងដោះស្រាយមានភាពរលូននិងទទួលបានផលល្អប្រសើរ